ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិមត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាយ៉ានៅសុកសុកអ្នកនាងដេតម៉ាលីណាបានទទួលសម្បត្តិស្នេហាជាលើកដំបូងអានចប់ភ្លាមក៏ទម្លាយពាក្យទាំងនេះចេញមកថាឃើញហើយក៏រំភើបចិត្តប៉ុន្តែមានអារម្មណ៍ ចាកកាលពីកន្លងផុតទៅថ្មីថ្មីនេះមហាជនមិនតិចអ្នកទេផ្ទុះការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងស្ទើរមិនគួរឲ្យជឿនឹងនឹកស្មានដល់ក្រោយដឹងថាលោកដួងឆៃនិងអ្នកនាងដេតម៉ាលីណាបានសម្រេចចិត្តលែងលះគ្នាជាផ្លូវការហើយព្រោះតែការរស់នៅមិនចុះសម្រុងនឹងគ្នាអ្នកនាងដេតម៉ាលីណានិងលោកដួងឆៃ មានកូនកូនដល់តបីអ្នកឯណោះគឺប្រុសពីរអ្នកនិងស្រីមួយអ្នកដោយកូនប្រុសច្បងមានឈ្មោះដួងគឹមវិសាលកូនប្រុសកណ្ដាលឈ្មោះដួងម៉ាណាវិតនិងកូនស្រីពៅឈ្មោះដួងរេជនីគុជហៅអ៊ុនភឿនទៅហត់នឿយក្នុងមុខចំនួន ជាច្រើនមុខក៏ដោយតែអ្នកនាងដេតម៉ាលីណានៅតែឆ្លៀតពេលវេលាមើលថែកូនកូនទាំងបីបានយ៉ាងល្អនឹងផ្ដល់ភាពកក់ក្ដៅគ្រប់គ្នាថែមទាំងនាំពួកគាត់ទាំងបីដើរលំហែកាយតាមទីកន្លែងជិតឆ្ងាយនិងញ៉ាំអាហារជុំគ្នាមិនដែលដាច់ឡើយចំណែកនៅមុននេះបន្តិចនាថ្ងៃទី22ខែធ្នូឆ្នាំ2021 ក្រុមគ្នាភ្ញាក់ព្រឹតក្រោយឃើញអ្នកនាងដេតម៉ាលីណាទំលាយសម្បត្តិមួយច្បាប់ដែលរូបគាត់ទទួលបានពីមនុស្សម្នាក់ក្រោយអានសម្បត្តិនេះចប់ភ្លាមអ្នកនាងដេតម៉ាលីណាបានបង្ហាញអារម្មណ៍ថានេះគឺជាសម្បត្តិស្នេហាដែលខ្ញុំទទួលបានលើកទី 1នៅពេលខ្ញុំ single 1ឆ្នាំនេះ ឃើញហើយក៏រំភើបចិត្តប៉ុន្តែមានអារម្មណ៍ចង់សើចចង់សើចតិចតិចសម័យនេះហើយនៅមានសម្បត្តិស្នេហាទៀតដឹងគេអៀនអត់ពូឈប់ធ្វើអញ្ចឹងទៀតឬនៅប៉ុន្តែក៏អរគុណសម្រាប់ទឹកចិត្តបងប្រុសដែលស្រឡាញ់ប្អូនស្រីម្នាក់នេះ 21 ខែ 12 2021 ក្នុងអត្តន័យសម្បត្តិបានសរសេរថា ជូនពរថ្ងៃខួបកំណើតម្ចាស់ប្រេនDLM សូមជូនពរថ្ងៃខួបកំណើតអូនគម្រប់ 31 ចូល 32ឆ្នាំឲ្យមានសេចក្តីសុបាយសិរីសួស្តីអាយុយឺនយូរសម្រស់កាន់តែស្រស់ស្អាតជានិរន្តរ៍ហើយប្រាថ្នាអ្វីៗសូមឲ្យបានសម្រេចដូចក្តីបំណង បងជូនកដោទុកសម្រាប់អនុស្សាវរីយ៍ដើម្បីជាសក្ខីភាពនៃក្តីស្រឡាញ់របស់បងមានចំពោះអូនវាតិចសម្រាប់អូនតែវាច្រើនសម្រាប់បងនេះដោយសារភាពស្មោះត្រង់ចេញពីបេះដូងពិតៗរបស់បងដែលមានចំពោះអូន ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា